តើអ្នកជឿទេថាសូម្បីតែសត្វខ្លាដែលសាហាវបំផុតក៏អាចចាញ់បោកចៅល្ងងម្នាក់ដែរចាំមើលតើមានរឿងអ្វីកើតឡើង នៅពេលដែលចៅម្នាក់ស្មានថាខ្លាគឺជាគោ សូមជូនរឿងខ្លាចៅ កាលពីព្រេងនាយមានបុរសនាក់ជាម្ចាស់ផ្ទះដែលមានទ្រព្យសម្បត្តិល្មមគួរសមនិងមានចិញ្ចឹមសត្វពាហនៈជាច្រើន នៅយប់មួយ មានចៅម្នាក់បានលុបចូលមកក្រោមផ្ទះបុរសនោះក្នុងបំណងចង់លួចគោ យប់នេះងងឹតល្អណាស់ប្រកាសជាគ្មាននរណាឃើញអញលុបចូលទៅលួចគោនោះទេ ចៃដន្យស្របពេលនោះដែរក៏មានខ្លាដ៏សាហាវមួយក្បាល បានលុបចូលមកក្រោមផ្ទះនោះដែរដើម្បីចាំចាប់គោស៊ីជាចំណី ពោះអញរោរឿងទៀតហើយគោនៅក្រោមផ្ទះនេះច្បាស់ជាមានសត្វឆ្ងាញ់ណាស់ ដោយសារតែយប់នោះងងឹតសួនសុងមើលអ្វីមិនឃើញចៅបានដាស្ទាបស្ទាបក៏ទៅប៉ះចាំខ្លួនខ្លា អូប៉ះចំហីគោនេះធំមែនតែនរោមវាក៏រលោងល្អទៀតថង វាស្មានថាជាគោក៏ចាប់អង្រួននិងបំរុងនឹងទានយកទៅខ្លាកាវបើមានគេមកចាប់កាន់ខ្លួនវាបែបនេះវាមិនដែលជួបសោះក៏នឹកភ័យក្នុងចិត្តថា អាយ៉ានរណាមកចាប់អញឬមួយជាអាខ្លាចៅដែលគេល្បីថាពូកែជាងខ្លា មើលចុះវាមកចាប់អញទាំងរស់ចំណែកឯចៅវិញដោយសារតែស្មានថាជាគោក៏ខំប្រឹងទាញខ្លានោះឈីងไปក្រោមផ្ទះទាំងយប់អាត្រៀត ណែគូល្អកុំមាត់អីសោះទៅតាមអញមកកុំឲ្យម្ចាស់ឯងដឹង ខ្លាដោយសារតែខ្លាចអាខ្លាចៅ គិតក្នុងចិត្តគឺអាខ្លាចមែនវាមកចាំអញទាំងរស់តែម្ដងអញមិនហ៊ានកំរោកទេ តែតាមពិតគឺជាចៅធម្មតាក៏មិនហ៊ានបន្លឺសំឡេងឬតបតអ្វីឡើយ គិតក្នុងចិត្តបើអញរើបំរាស់វានឹងស៊ីអញមិនខានសុបចិត្តដើរតាមវាសិនចុះ បានត្រឹមតែដេកក្រាបសំងំឲ្យចៅនោះចាប់អូសទួយតាមចិត្ត ហ៊ីយ៉ាគោនេះដឹងក្តីមែនមិនបាច់អូសខ្លាំងក៏ដើរតាមដែរ លុះចៅអូសខ្លានោះទៅដល់វាលស្រែឆ្ងាយពីផ្ទះបន្តិចពន្លឺព្រឹកច័ន្ទក៏ចាប់ផ្ដើមរះស្រឡះខណៈពេលដែលចៅអនមឿនគួររបស់ខ្លួន ស្រាប់តែស្រឡាំងចាំងព្រោះអ្វីដែលខ្លួនកំពុងចាប់កាន់នោះមិនមែនជាគោទេ តែគឺជាខ្លាធំដ៏គួរឲ្យខ្លាចចៅភ័យញ័ររន្ធត់ផ្លាត់ស្មារតីក៏លូតឡើងជិះលើខ្នងខ្លានោះរត់អបកខ្លាជួបព្រោះខ្លាចធ្លាក់ឲ្យខ្លាស៊ីខ្លាកៅបើឃើញចៅលូតជិះលើខ្នងបែបនេះកាន់តែភ័យស្លួនស្លខ្លាំងឡើង ងាប់អញហើយអាខ្លាចៅនេះវាជិះអញធ្វើជាសេះបាត់ទៅហើយវាពិតជាមានសេពសាស្ត្រខ្លាំងពូកែណាស់ខ្លាក៏ខំប្រឹងរត់យ៉ាងលឿនសម្ដៅទៅរកព្រៃជ្រៅចំណែកចៅក៏ខំអបកខ្លាជួបមិនហ៊ានលេងព្រោះល្បឿនខ្លារត់លឿនពេកលុះរត់ទៅដល់ក្បាលដើមឈើធំមួយដែលមានមែកដុកទៀប Branch duck! Ah, too close. ចៅក៏ឆ្លៀតឱកាសលូតទៅតងម៉ៃឈើលុរត់ឡើងទៅពួនលើចុងឈើបាត់ទៅខ្លាមានអារម្មណ៍ថាធូរស្រាលពីខ្នងក៏ខំរត់លែងងាកក្រោយព្រោះស្មានថាអាខ្លាចៅលែងខ្លួនហើយ ក្រោយមក ខ្លានោះបានទៅជួបនឹងស្វាមួយក្បាល You are so gullible, brother tiger. ឃើញខ្លារត់ហត់ដង្ហក់ស្វាក៏សួរនាំដឹងសាច់រឿង Running so fast. You look like you have seen it. Fine, but tie your tail to mine. រួយសើចចំអកហើយខ្លាថា With that o'clock chore. បងខ្លាអើយបងខ្លា បងឯងឆោតណាស់នោះជាមនុស្សសោះមិនមែនអាខ្លាចៅអីទេតោះទៅជាមួយខ្ញុំខ្ញុំនឹងបង្ហាញបង ខ្លានៅតែមិនសូវជឿក៏យកកន្ទុយវាចងជាប់នឹងកន្ទុយស្វា ដើម្បីការពារកុំឲ្យស្វារត់ចោលរួចក៏នាំគ្នាត្រឡប់ទៅដើមឈើនោះវិញចៅដែលនៅលើដើមឈើឃើញខ្លាត្រឡប់មកវិញជាមួយស្វាក៏នឹកភ័យជាថ្មី ហើយស្រែកគំរាមខ្លាំងៗថា ណែអាស្វាអញប្រោហែងឲ្យទៅយកខ្លា10ក្បាលហេតុអីហែងយកមកតែមួយក្បាលចាស់ចរាបែបនេះខ្លាឮដូច្នេះស្មានថាស្វាបោកប្រាស់ខ្លួនយកមកឲ្យអាខ្លាចៅស៊ីក៏ស្ទុរត់យ៉ាងលឿនស្លុនស្លាបណ្ដាលឲ្យអូសស្វាដែលចងកន្ទុយជួបគ្នាដួលបោកនឹងថ្មនឹងដើមឈើងាប់បាត់ទៅចំណែកខ្លាក៏រត់បាត់ស្រមោលលែងហ៊ានត្រឡប់មកក្បែរភូមិមនុស្សទៀតឡើយ តម្លៃអប់រំនៃរឿងរឿងនេះបង្រៀនយើងថា ការគុំធ្វើអ្វីដោយខ្វះការពិចារណា ទាំងចៅនិងខ្លាសុទ្ធតែមានគ្រោះថ្នាក់ដោយសារតែការស្មានខកនិងការភ័យខ្លាចជ្រុលហួសហេតុការយល់ច្រឡំបង្កជាគ្រោះថ្នាក់បើមិនបានពិនិត្យឲ្យច្បាស់លាស់ទេ យើងអាចនឹងខាតបង់ផលប្រយោជន៍ឬបាត់បង់ជីវិតបញ្ញាឈ្នះកម្លាំងបាយទោះបីជាចៅភ័យមែនប៉ុន្តែការប្រាសម្ដីល្បិចកលការស្រែកគំរាមអាចជួយសង្គ្រោះជីវិតពីសត្វសាហាវបាន ចូលចិត្តសាច់រឿងបែបនេះមែនទេកុំភ្លេចចុច Subscribe ដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំផលិតវីដេអូបែប 3D Pixar ខ្មែរបន្តទៀតអរគុណសម្រាប់ការគាំទ្រ។